លំអនកាយគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអញ្ញូលោកអុកញ៉ាលេងនវត្រាយកលុយទាំងគីបទាំងគីបចំនួន 1 លានដុល្លារប្រគល់ជូនរដ្ឋាភិបាលទិញវ៉ាក់សាំងកូវីដ 19 ហើយ សូមបញ្ជាក់ថាសម្តេចតេជោហ៊ុនសែននៅថ្ងៃទី8ខែធ្នូឆ្នាំ2023បានប្រកាសពីការត្រៀមបំរុងថវិកាសម្រាប់ទិញវ៉ាក់សាំងយកមកចាក់ជូនប្រជាពលរដ្ឋដោយឥតគិតថ្លៃជាជំហានដំបូងចំនួន 1លានដុល្លារដើម្បីចាក់ជូនប្រជាពលរដ្ឋប្រមាណ 50ម៉ឺននាក់ក្នុងនោះផងដែរមានសប្បុរសជនជាច្រើនបានចូលរួមឧបត្ថម្ភជាថវិការ រាប់ពាន់រាប់ម៉ឺនរាប់លានដុល្លារដោយនៅក្នុងនោះលោកអុកញ៉ាលេងនវត្រាដែលជាអគ្គនាយកក្រុមហ៊ុនបូរីលេងនវត្រាគ្រប់នោះលោកក៏បានប្រកាសឲ្យដឹងថាលោកនឹងឧបត្ថម្ភថវិកា 1 លានដុល្លារជូនដល់រាជរដ្ឋាភិបាលដើម្បីទិញវ៉ាក់សាំងកូវីដ 19 ចាក់ជូនប្រជាពលរដ្ឋខ្មែរដែរ ក្រោយពីបានប្រកាសរួចពេលនេះលោកអុកញ៉ាក៏បានយកថវិកាចំនួន 1 លានដុល្លារទៅជូនលោកអាយ៉ាដំសេងទៀងហើយដែលលុយសុទ្ធចំនួន 1 លានដុល្លារច្រើនខ្លាំងណាស់ទាំងគីបទាំងគីបតែម្ដងនៅថ្ងៃទី10ខែធ្នូឆ្នាំ 2020នេះគឺជាកាយវិការសប្បុរសធម៌ដ៏ធំធេងមិនអាចកាត់ថ្លៃបាន ក្នុងការចូលរួមជួយដល់សង្គមរបស់លោកអុកញ៉ាលេងនវត្រាដែលជានិច្ចការលោកអុកញ៉ាវ័យក្មេងដែលធ្លាប់មានប្រវត្តិជាពលករធ្វើការនៅប្រទេសកូរ៉េរូបនេះតែងតែជួយដល់សង្គមជានិច្ចចានៅថ្ងៃទី10ខែធ្នូឆ្នាំ2020នេះលោកអុកញ៉ាលេងនវត្រាបានដឹកយកថវិកា 1 លានដុល្លារដែលជាលុយសុទ្ធទាំងដុំទាំងដុំ ទៅប្រកុលជូនអញ្ញដំសេងទៀងដើម្បីចូលរួមទិញថ្នាំវ៉ាក់សាំងមេរោគកូវីដ 19ចាក់ជូនប្រជាពលរដ្ឋខ្មែរយើងឃើញថាលោកអុកញ៉ាពិតជាចិត្តធម៌ខ្លាំងណាស់តែងតែជួយដល់ប្រជាពលរដ្ឋខ្មែរជានិច្ចតែម្ដងចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានថ្មីជាបន្តទៀតដែលតេតងទៅនឹងសោយទីថុយ លោកមុនសាក់បបូមុននិងវេកាត្របបភ្នែងលោកនេះមិនដែរសុភៈកុសមាទៅកែសម្ផស្សត្រង់កន្លែងនេះទៀតដល់ថ្នាក់ធ្វើឲ្យកុសមាទុបសំណើចអត់ជាប់ចាគឺមានវីដេអូមើលហើយដឹងតែសើចមកមហាជនជាច្រើនបានស្គាល់ច្បាស់ជាមិនខានពិធីការនេះពូកែវោហាសាប់កញ្ញាសុភៈកុសមានោះមកទល់នឹងពេលនេះគឺនៅតែទទួលបានការគ្រប់គ្រងខ្លាំងដដែលពីសំណាក់មហាជនទូទៅ ដោយតែងតែឃើញវត្តមានរបស់នាងលេខមុខនៅក្នុងកម្មវិធីផ្សេងៗមិនដែលដាច់ឡើយដោយឡែកកញ្ញាមិនត្រឹមតែពូកែវោហាសាមចាក់ទឹកមិនលេខទេថែមទាំងពូកែសម្ដែងលេងទឹកមុខទៀតផងតាមរយៈការបង្ហោះវីដេអូលេងសើចខ្លីៗនៅក្នុង Facebook របស់ខ្លួនកាលពីពេលកន្លងទៅហើយក៏ទទួលបានការពេញចិត្តនិងស្ងើចសរសើរគ្រប់គ្នាហើយបើងាកមកមើលក្រុមគ្រួសាររបស់ពិធីការនីរូបនេះវិញរឹតតែធ្វើឲ្យគ្រប់គ្នាចាប់អារម្មណ៍ថែមទៀតជាពិសេសកុសុមា ចូលចាត់បង្ហោះវីដេអូនឹងរូបភាពជ័យច្រើនជាមួយអ្នកម្ដាយរបស់ខ្លួនណាពេលខ្លះដល់ថ្នាក់ធ្វើឲ្យហ្វេនហ្វេនស្ទើរទប់សំណើចមិនបានយ៉ាងណាមិញនាថ្ងៃទី9ខែធ្នូឆ្នាំ2020នេះគេឃើញកុសុមាបានបង្ហោះវីដេអូមួយទៀតពីម្ដាយរបស់ខ្លួនដោយទុកចិត្តមិនជាប់ដល់ថ្នាក់កុសុមាដាក់មួយឃ្លាថាអ្នកម្ដាយកូនអើយអស់ពីកាត់ភ្នែកឥឡូវស្ងាត់ស្ងាត់ទៅធ្វើច្រមុះបាន់ จ้าจังดังทาเตอร์วิดีโอนู้กําพลายกูอ่อยอัศนัยแบบนั้นสมตุสนาวิดีโอนี้เตียงออกเหนียวเท่าจะมองติดบอกคือไอ้เนี่ยบานทองมั้งจะได้เนี่ยเลยสมัยมวยใหม่แล้วนะทีมอะไรแกวันเธอครูนะเรื่องทีมนะมองจะทำไม้มกโดยคลาจังสายเบิ้ลเบิ้ลเรียกกรอกไปเรียกกระสลาติดจงแยกโอ้ยบอกเขาก็จะไม้บานทองเด่นนุ่มบอกให้ไม่ใช่อะไรเลยทีมไอ้เอื้อนเหมือนมาย้อยไอ้เอื้อน แล้วมุกเสียเครียดไหมอย่าสะอาดเลยนะบอกเกินวันนี้ก็อันสมบูรณ์นี่นะเฮ้ยเจ็บเฉยๆอดจังเธอมาโอ้ไปโกนจังสงบมันกระตุ้บหรอตามกดสิงห์เธอจะมองตาติดอะไรอยู่ไปตาติดก็หาไปอ่ะตาติดโกนคล้ายโกนพายมาสะอาดบ้านนี่มาสะอาดมันจะรบใครได้มวยเสียนะ
còn tha thơ nó vậy cũng ao việc miền hồng sơn sông lôi sạt thạp kẹt khai trái ơ hả sông lôi thì chỉ mò sọ ôi lập với nhau chỉ phát chỉ phát lên lập với mình tên sông sai đã khó thêm mòn thêm đào thở thở đào thêm khó khó ngay cái món đào thở luôn chắc là phát hết đi chuột chuột nhớ ôi coi một tiền lệ nặng con kẹt khai cho mùi nâng chỉ mò sôi tao sai cái tham ấy vậy nhìn lại cái thái ông mà không đi chuột chứ ơi, ao cho mày sát con sợi cho tao mày, mày ăn phơi thở phơi sát. Này coi vậy cái gì con đó này, còn cái gì? Này thôi cá chê, à tao nói cho bóng nó sủng khăn đấy, cá chê kháng cư cho bóng nó khôi mỏng, ao chê. Vì con anh thà anh chơi cho bóng chơi ấy. Cái trong sát nó mới chẳng hạn. Chơi tiện thằng. Chơi cho chân thì mình tục chân, nghĩ tổ bắt tháo mình chân thì tục. Ua hai. Cái này bỏ vô, bỏ cá bay tiếp.